បាទសួស្តីលោកអ្នកបងប្អូនលោកគ្រូអ្នកគ្រូសិស្សានុសិស្សទាំងអស់គ្នាថ្ងៃនេះយើងមានមេរៀនរបៀបធ្វើនាឡិកាព្យួរនឹងជញ្ជាំងនាឡិកាដែលយើងបានធ្វើនេះគឺជានាឡិកាដែលយើងព្យួរនឹងជញ្ជាំងហើយយើងនឹងឲ្យវាដើរបាទយើងនឹងឲ្យវាដើរទៅតាមម៉ោងតាមពេលវេលារបស់វាប៉ុន្តែឥឡូវពេលនេះវាអត់ដើរទេព្រោះអីខ្ញុំដាក់ឲ្យវាคลิกតែយើងคลิกបានវាដើរបើសិនជាយើងដាក់ឲ្យវាដើរអូតូក៏បានដែរប៉ុន្តែខ្ញុំដាក់ឲ្យវាคลิกសិនដើម្បីនឹងណែនាំលោកអ្នកបងប្អូនបន្តិចឥឡូវខ្ញុំចង់คลิกឲ្យវាដើរណាខ្ញុំคลิกឲ្យវាដើរអូខេអញ្ចឹងនៅពេលដែលយើងคลิกអញ្ចឹងគឺវាដើរទៅតាមកំណត់ម៉ោងកំណត់ពេលវេលាអានេះខ្ញុំដាក់ឲ្យវាដើរលឿននេះដាក់គឺជាការធ្វើជាការបង្រៀនទេបើសិនជាលោកអ្នកបងប្អូនចង់ដាក់កំណត់តាមម៉ោងអានឹងយើងវាយទៅតាមតួលេខទៅតាមម៉ោងទៅអូខេឥឡូវវាដើរហើយអញ្ចឹងវាដើររហូតណាវិនាទីនេះគឺដើររហូតឯនាទីនេះវាដើរតា60នាទីវាឈប់ហើយយើងចង់ឲ្យវាដើរក្រឹកក្រឹកក្រឹកទៅតាម1នាទី1នាទីក៏បានដែរអូខេបាទអរគុណអញ្ចឹងកុំឲ្យខាតពេលឥឡូវយើងចូលទៅធ្វើតែម្ដងបាទឥឡូវយើងត្រូវការ slide មួយទៀតដើម្បីយើងធ្វើជាគំរូនៅក្នុងការធ្វើនាឡិកាអញ្ចឹងយើងចុចនៅកន្លែង slide នាឡិកានេះមកហើយយើង enter មកយើងនឹងបាន slide មួយទៀតឥឡូវនេះយើងបាន slide មួយទៀតហើយដើម្បីយើងនឹងធ្វើនាឡិកាបានយើងត្រូវ copy នាឡិកាហ្នឹងដើម្បីយើងមកមើលគំរូរបៀបនៃការធ្វើអញ្ចឹងនៅពេលដែលយើងចង់ copy យើងយកមកមកដាក់ឆ្ងាយតិចមកហើយយើងសង្កត់មកខាងឆ្វេងដើម្បីយើង select យកវាទាំងអស់មកយើង select បានហើយដោយសារនាឡិកានេះខ្ញុំអត់បានចងគ្រប់វាទាំងអស់ទេកាលណាយើងចងគ្រប់វាទាំងអស់ទាំងតនិចទាំងអីនេះមានន័យថាតនិចហ្នឹងវាអត់ដើរទេព្រោះវានៅក្នុងគ្រប់អញ្ចឹងយើងចងតែតួសបកវានិងតួលេខទេអញ្ចឹងតនិចវានេះយើងទុកឲ្យវាដើម្បីឲ្យវាដើរអញ្ចឹងនៅពេលដែលយើង copy យើងចុច Control C អញ្ចឹងយើងមកចុច slide របស់យើងដែលយើងត្រូវធ្វើយើង Control V មានន័យថាយើងផាសឲ្យវាចេញមកវិញចឹងយើងចាប់នាឡិកានេះដាក់មកខាងគៀននេះសិនមកដើម្បីយើងយកកន្លែងទំនេរនេះយើងធ្វើនាឡិកាជាបន្តទៀតអូខេអញ្ចឹងនៅពេលដែលខ្ញុំចង់បំបត្តិវានេះចេញនេះចំណុចវាទាំងអស់នេះចេញយើងចុចខាងក្រៅនេះមកបាទតែវានៅដើរដដែលណាដើរដដែលឥឡូវយើងចាប់ផ្ដើមធ្វើតែម្ដងប៉ុន្តែខ្ញុំក៏ចង់ដែលប្រាប់លោកអ្នកបងប្អូនអំពីចំណុចនៃការធ្វើនេះដែរដើម្បីយើងរកចំណុចកណ្ដាលអញ្ចឹងណាខ្សែនេះគឺយើងត្រូវតែមានណាត្រូវតែមានដើម្បីយើងរកចំណុចកណ្ដាលងាយស្រួលក្នុងការយើងធ្វើនេះខ្សែនេះក៏ចឹងដែរយើងអាចចាប់ដូរទីដៅវាបានចឹងអរគុណយើងចាប់ដើមចូលធ្វើតែម្ដងទី1គឺយើងចុចយកមកនេះមកចុចពាក្យថា insert ក្រោយពេលយើងចុចពាក្យ insert ហើយយើងរកពាក្យថា shape ឥឡូវយើងបាន shape មកហើយយើងយកនេះតនិចនេះតែម្ដងមកដើម្បីយកមកគូររង្វង់មេរៀនមុនខ្ញុំបានប្រាប់ហើយរបៀបនៃការគូររង្វង់ឲ្យបានមូលល្អបណ្ដោយនឹងទៅតឹងឲ្យបានមូលល្អគឺយើងយកដៃយើងចុច keyboard ចុច control shift ហើយយើងយកមកយើងសង្កត់មកខាងឆ្វេងហើយយើងអូសវាមកបាទឥឡូវខ្ញុំធ្វើឲ្យធំធំតិចមកយើងស្រួលមើលហើយចាំយើងបរួមពេលក្រោយអញ្ចឹងនៅពេលដែលយើងដកដៃយើងដកដៃនៅខាងម៉ៅយើងមុនបាទហើយបើយើងដកដៃនៅលើ keyboard យើងក្រោយអូខេជាងយើងបានរង្វង់នេះមួយហើយជាងយើងបានរង្វង់នេះមួយហើយយើងរកចំណុចកណ្ដាលវានៅក្នុងការងាយស្រួលក្នុងការធ្វើចឹងនៅពេលដែលយើងចង់បានចំណុចកណ្ដាលយើងយកពាក្យថា align យើងរកពាក្យថា align center យើងយកពាក្យថា align ដដែលនេះយើងយកថា align middle ឥឡូវយើងបានចំណុចកណ្ដាលហើយអញ្ចឹងទំហំនេះកម្រាស់បន្វានេះគឺយើងត្រូវការឲ្យតូចដើម្បីឲ្យនេះឲ្យវាសមស្របទៅតាមនាឡិការបស់យើងដើម្បីយើងយកចំណុចកណ្ដាលនេះទម្រង់នាឡិកានេះវាធំអញ្ចឹងក្នុងវងដែលយើងចុចយកមកនេះគឺវាមានចំណុចលឿងនេះមួយដើម្បីឲ្យយើងសារ៉េវាអញ្ចឹងយើងយកមកមកដាក់ចំចំណុចហ្នឹងហើយយើងចុចមកខាងឆ្វេងអាយើងទាញមកនេះគេយើងចង់ព្រីកឲ្យធំបណ្ណាបណ្ណាអីតាមតម្រូវការរបស់យើងឥឡូវយើងយកអឺនេះចាស់ ទៀតក៏បានដែរ។ OK យើងយកប៉ុណ្ណេះចុះនៅពេលដែលយើងយកបានប៉ុណ្ណឹងហើយ OK វាចំចំណុចកដាលរបស់យើងរួចហើយអញ្ចឹងនេះយើងចង់យើងចាក់ពណ៌វានេះឲ្យទៅជាពណ៌ខ្មៅដូចគេមក OK អញ្ចឹងយើងចុចអាសុំម្ដងទៀតនៅពេលដែលយើងចុចចំខ្សែហ្នឹងវាចេញពាក្យថា shape format អញ្ចឹង shape format កាលណា shape format វាមានគំនុះអញ្ចឹងហើយមានន័យថាវាចេញឲ្យហើយណា shape fill នេះយើងចុចចំណុចតូចនេះមកហើយយើងចាក់ពណ៌ខ្មៅដូចគេយ៉ាងមកប៉ុន្តែវានៅមានក្របវានេះគេក្របវានេះពណ៌រាងផ្ទៃមេឃខ្ញុំបរិយាមើលធំតិចមកនេះគេរាងជាជ្រុះតិចតិចឥឡូវក្របនោះយើងចង់ដាក់ឲ្យវាចេញជាពណ៌សយើងចេញជាពណ៌សអញ្ចឹងមកចឹងក្របនឹងយើងនេះក្របនៅខាងនេះអានេះ background វាអានេះពណ៌ពណ៌ផ្ទៃវានេះអាចឹងក្របវានេះក្របស៊ុំវានេះយើងចុចកន្លែងនេះមកយើងយកពណ៌សមកបាទឥឡូវយើងទុកវាសិនចាំយើងកែពេលក្រោយទៀតឬក៏យើងចង់ដាក់ឲ្យវាមានពណ៌រាងស្អាតរាងឡើងតិចក៏បានដែរអញ្ចឹងឥឡូវយើងមកកែស៊ុំនេះឲ្យហើយតែម្ដងមកយើងចុចខាងក្រោមអានេះគឺពណ៌ background វានេះពណ៌ផ្ទៃដែលយើងចាក់វាកន្លែងនេះគឺពណ៌ស៊ុំវាស៊ុំវាយើងចង់ដាក់ពណ៌អីឃើញទេពណ៌ស៊ុំខាងក្រោមនេះគឺ smart effect នេះគឺជាកន្លែងយើងចង់ edit វាយើងចង់រចនាវាឲ្យចេញយ៉ាងម៉េចអីនេះឃើញគឺរងពណ៌សនេះទេ OK ឥឡូវយើងធ្វើតែម្ដងមកគេឲ្យវាចេញស៊ុំពណ៌សអញ្ចឹងតិចមកយើងដូចថាយើងប្រហើបឲ្យវាថាវារៀង style វាឲ្យស្អាតតិចបាទឥឡូវដូចជារួចរាល់ហើយយើងយកផ្ទៃខាងក្នុងនេះផ្ទៃខាងក្នុងគឺយើងចុចយកពាក្យថា insert ហើយយើងយកពាក្យថា shape ដដែលហើយយើងយកនេះរង្វង់មូលនេះមកយើងចុចលើរង្វង់មូលពឹកចឹងមកវានឹងជាប់មកតាមមកយើងគឺជាគំនូសសញ្ញាលេខបូកអញ្ចឹងយើងយកមកដាក់ចំកណ្ដាលនេះក៏បានឬក៏យើងដាក់កន្លែងណាក៏បានបើយើងដាក់កន្លែងនេះយើងងាយស្រួលក្នុងការសេរីចាប់ត្រូវអញ្ចឹងនៅពេលដែលយើងចាប់ដើមគូយើងត្រូវចុច keyboard ចុច control C ហើយយើងសង្កត់មកខាងឆ្វេងហើយយើងអូសមកណាចឹងមានន័យថារង្វង់មូលនេះវាមូលវាចាប់ឲ្យយើងមូលល្អ OK យើងទាញវាមកដើម្បីឲ្យវាប្រប៉ិនវងរបស់យើងបាទជាងខ្ញុំគិតថាប៉ុណ្ណឹងបានហើយប៉ុន្តែវាមិនទាន់បានចំចំណុចកណ្ដាលទេខណៈរៀងតូចខណៈធំជាងឬក៏វាទៅតាណាក៏ទៅទៅជារឿងរបស់វាប៉ុន្តែយើងមកសេរីនៅកន្លែង align នេះមកឥឡូវយើងរកចំណុចកណ្ដាលឲ្យវាយើងចុចពាក្យថា align យកពាក្យថា align center ចុច align ម្ដងទៀតយកពាក្យថា align middle វារកចំណុចកណ្ដាលវាបានហើយនេះក៏វាប៉ុណ្្នេះហើយឥឡូវយើងរកចំណុចកណ្ដាលនេះបានហើយយើងត្រូវបដូរ background នេះចេញឲ្យដូចជាពណ៌គេ background នេះអឺសួរបងប្អូនយើងកលេចមើលឲ្យច្បាស់ណាកដាលនេះពណ៌សនេះកដាលនេះពណ៌សអញ្ចឹងគៀងគៀនវាពណ៌រៀងរៀងលឿងខ្ចីមិនមែនវាមកពណ៌ទេណារបៀបគឺយើងមើលទៅដូចឲ្យវាមានចាំងពន្លឺចាំងពន្លឺចំកដាលនេះដើម្បីយើងចង់ដាក់ឲ្យវាមានច្រើនពណ៌ទៅតាមតម្រូវការរបស់យើងយើងយកមកហ្នឹងមកដាក់ចំខ្សែមកហើយយើងចុចមកខាងស្ដាំនៅពេលដែលចុចមកខាងស្ដាំហើយយើងយកពាក្យថា format shape នៅពេលដែលយើងចុចចូលពាក្យថា format shape យើងយកកន្លែងទី3នេះមកអាទី1នេះគឺមានន័យថាវាអត់មានពណ៌ទេទី2មានន័យថាវាឲ្យយើងចាក់មកពណ៌នេះណាយើងចង់ចាក់ពណ៌អីក៏បានដែរគឺមានតែមួយពណ៌ទេយើងចង់ចាក់ពណ៌អីពណ៌ទៅមានតែមួយពណ៌មួយពណ៌ទេ OK ចំណែកទី3នេះវិញគឺវាឲ្យយើងតម្រូវតាមពណ៌ដែលយើងត្រូវការនេះវាមានចំណុចយើងចង់ថែមប្រមាណពណ៌នេះយើងចង់ថែមប្រមាណពណ៌ពណ៌ហ្នឹងទាញនេះមកណាពណ៌នេះយើងចង់ដាក់ពណ៌អីយើងចង់ថែមប្រមាណពណ៌ក៏បានដែរពណ៌នេះយើងចង់ដាក់ពណ៌អីយើងចង់ថែមប្រមាណពណ៌ក៏បានដែរសត្វតែយើងដាក់ទេឥឡូវខ្ញុំគាត់អាសាឲ្យមើលទេនៅពេលដែលយើងចង់លុបវាចោលវិញយើងអត់មានបាទេយើងចុចលើហ្នឹងហើយយើងមកចុចសញ្ញាខ្វែងក្រហមនេះចោលមកបាទឥឡូវខ្ញុំទុកតែពីរសងខាងនេះបានហើយហើយខ្ញុំចាក់ពណ៌លឿងខ្ចីទី1នេះលឿងខ្ចី OK យើងចាក់ពណ៌នេះមកនេះលឿងខ្ចីត្រូវហើយកន្លែងនេះខ្ញុំចាក់ពណ៌ឥឡូវយើងមកមកមើលកន្លែងពណ៌នេះសិនយើងរកចំណុចកណ្ដាលសិននេះចំណុចកណ្ដាលនេះវាមានពណ៌កណ្ដាលវា OK អញ្ចឹងកន្លែងនេះគឺពណ៌កណ្ដាលវាពណ៌លឿងយើងអត់ត្រូវការទេកណ្ដាលនេះយើងយកពណ៌សពណ៌សខ្ចីនេះ ព្រោះអក្សររៀងរៀងលឿងតិចតិចកន្លែងនេះយើងយករៀងលឿងខ្ចីលឿងនេះដែលរៀងខ្ចីពេកយើងយកនេះមកវិញមកប៉ុណ្ណឹងយ៉ាងម៉េចដែរបើសិនជាលឿងនឹងវារៀងខ្ចីពេកយើងមកថែមកន្លែងនេះមកយើងមកកំណត់នេះណាOK ម្ដងទៀតអញ្ចឹងនៅពេលដែលយើងចុចពណ៌លឿងនឹងហើយយើងចុចអាទួចនេះមកនេះយើងយក more color នេះដើម្បីកំណត់ថាពណ៌លឿងយើងយើងរកពណ៌លឿងប្រមាណនេះយើងចាប់ពេលដែលយើងចាប់ដើរគឺយើងចាប់ខាងលើនេះណាបានដើរបានឥឡូវអានេះវារៀងលឿងចាស់បន្តិចអានេះយើងលឿងខ្ចីនេះយើងចង់លឿងចាស់តម្រូវណានេះគេគេឲ្យមើលតាមហ្នឹងហើយខ្ញុំយកប៉ុណ្ណេះមកយើង OK នេះអត់បានទេដូចរៀងខ្ចីដដែលយើងចុច more color ដដែលយើងយកវារៀងចាស់ជាងហ្នឹងតិចមកយើងទាញវាចូលតិចមក OK នេះរៀងចាស់ពេកយើងយកតាមនេះបានហើយខ្ញុំគិតថាបានហើយកន្លែងនេះដូចអត់ត្រូវការពណ៌អីទៀតទេយើងយកពណ៌សតែម្ដងមកនេះល្អជាង OK អញ្ចឹងវាបានហើយបានហើយយើងលុបចោលទៅដើម្បីយើងឲ្យមានទីធ្លាធំក្នុងការធ្វើឥឡូវយើងបានទំហំកណ្ដាលនេះហើយយើងបានស៊ុំនាឡិកាហើយយើងនឹងលេខវាឥឡូវលេខយើងធ្វើរបៀបលឿនក៏បានធ្វើរបៀបធម្មតាក៏បានឥឡូវយើងធ្វើរបៀបធម្មតាចុះបើយើងចង់ធ្វើរបៀបលឿនយើងចូលទៅ chart យើងប្រើក្នុង chart ឥឡូវយើងចូលរបៀបធម្មតាយើងចូលនេះឥឡូវខ្ញុំធ្វើតាមលេខរៀងវាគឺយើងចូល insert យើងចូល shape ហើយយើងយក text box នេះ text box អក្សរ text box អក្សរ A នេះមកនេះ text box នេះយើងយកអក្សរ A ហ្នឹងមកហើយយើងមកគូសរង្វង់ចឹងមកពេលដែលយើងគូសរង្វង់នឹងហើយយើងវាយតួលេខមកយើងវាយមកលេខ12លេខ12នេះយើងចង់បដូរលេខឲ្យដូចគេក៏បានឥឡូវយើងដាក់ទំហំវាសិននេះអក្សរ A ធំនេះមានន័យថាយើងពង្រីកឲ្យវាធំ A តូចនេះមានន័យថាយើងបង្រួមឲ្យវាតូចតែតួលេខនេះមានន័យថាយើងកំណត់ធំតូចទៅតាមតួលេខនេះណាតែខ្ញុំចូលចិត្តប្រើ A ធំនេះដើម្បីខ្ញុំមើលទំហំវាថាត្រូវចិត្តប៉ុណ្ណាខ្ញុំយកប៉ុណ្ណឹងឥឡូវខ្ញុំយកតា28នេះសិនបាទយក32ចាស់32ហើយយើងដាក់ឲ្យចំកណ្ដាលកន្លែងកណ្ដាលអានេះខាងឆ្វេងអានេះកណ្ដាលអានេះខាងស្ដាំនេះឥឡូវវាចំកណ្ដាលហើយប៉ុន្តែខ្ញុំចង់ដូរតួលេខនេះឲ្យវារៀងស្តៀងពណ៌នេះអញ្ចឹងយើងចង់បដូរយើងចុចមកកន្លែង font នេះមកឥឡូវយើងសេរីរលេខតិចសិនលេខនេះដូចជាមិនត្រូវទេ OK លេខនេះដូចជាទទួលបានចឹងឡើយយើងយកលេខនេះតែម្ដងទៅយើងយកលេខនេះមកហើយយើងមករកចំណុចកណ្ដាលឲ្យលេខហ្នឹងនៅពេលដែលយើងរកចំណុចកណ្ដាលយើងវាមានពាក្យថា format shape យើងចុច format shape ហើយយើងចុច align align center ណាយើងរត់មកចំចំណុចកណ្ដាលរបស់វាយើងមើលគំរូនេះគំរូនេះត្រូវចុចយើងបានម៉ោងលេខ12ហើយយើងអត់បាច់ទៅរកចំណុចហ្នឹងឬក៏ចុច insert ចុចអីទៀតទេយើង copy អានេះតែម្ដងដើម្បីឲ្យបានលឿនអញ្ចឹងយើងចុច copy តែម្ដងយើងចុច control C control V យើងបានមកមួយទៀតហើយឥឡូវយើងមកកែលេខហ្នឹងមកដើម្បីយើងដាក់ឲ្យបានងាយស្រួលយើងកែយកលេខ9មកកែលេខ9ហើយយើងចាប់លេខ9ហ្នឹងដាក់ឲ្យចំកន្លែងនេះមកបន្ទាប់មកយើង copy ទៀតមក Ctrl C Ctrl V ហើយយើងចាប់លេខហ្នឹងមកដាក់កន្លែងនេះមក កន្លែងនេះយើងកែយើងដាក់លេខ3បាទជាទូទៅម៉ោងយើងវាមាន12បន្ទាប់មក3 9កន្លែងនេះ6កណ្ដាលកណ្ដាលជាយើង copy ទៀតមក control V មកបានហើយយើងចាប់លេខតួនេះយកមកដាក់មកកន្លែងនេះមកដូរលេខនេះទៅជាម៉ោង6ស្រួលពេលចុះតិច OK បន្ទាប់វាបាននៅនឹងហើយយើងមើលថានៅតាមម៉ោងចន្លោះនេះទៀតអានេះវាមានម៉ោង1និងម៉ោង2ចឹងយើង copy 2ទៀតក៏បានប្រហែលទៀតក៏បានដែរ control V control V យក2តែម្ដងហើយយើងចាប់ដាក់មកម៉ោង1ម៉ោង2ហើយយើង copy បន្តទៀតមក control V មកបានហើយពួកយើង control C មកច្រើនហើយយើង control V copy ទៀតមក OK ម៉ោង4ហើយយើងចាប់ដាក់នឹងមួយទៀតមកម៉ោង5អាទៅមកយើង control V ថែមទៀតមកបាទកន្លែងនេះម៉ោង7កន្លែងនេះម៉ោង8ចឹងកន្លែងនេះគឺវាវាម៉ោង22យើង copy អានេះមកលឿនជាង control C control V control V មួយទៀតមកហើយយើងចាប់ដាក់នេះកន្លែងនេះមកអានេះម៉ោង10អានេះម៉ោង11ជួយយើងឃើញថាដូចជាអានេះវាកឹបតិចស្ទេវាបន្តិចមកម៉ោងយើងទទួលបានហើយឥឡូវនៅតនិចនាឡិកាចឹងតនិចនាឡិកាយើងចាប់ដើមធ្វើមុនគេមកគឺយើងយកនេះម៉ោងអានេះម៉ោងអានេះនាទីអានេះវិនាទីយើងធ្វើម៉ោងមុនគេមកចឹងយើងចូលពាក្យថា insert យើងជាទៅ shape យើងយកជ្រុងនេះមកជ្រុងនេះយើងចង់គូធំយើងចង់គូទូយើងចង់ឲ្យយ៉ាងម៉េចថាតែយើងទេឥឡូវយើងគូប៉ុណ្នេះមកបាទឬហើយយើងចាក់ទៅជាពណ៌ខ្មៅមកឥឡូវយើងបានទៅជាពណ៌ខ្មៅហើយយើងចាប់វាយកមកអាអញ្ចឹងកន្លែងនេះយើងដាក់ឲ្យវាចូលចំលេខ7ឲ្យគេចឹងមកហើយយើងចាប់វាដាក់ឲ្យចំចឹងមកបាទសេរីថយក្រោយតិចចឹងមកទេចឹងអានេះយើងបន្ថយវាបន្តិចមកឲ្យវាខ្លីតិចមកចឹងយើងបានម៉ោងនឹងហើយយើងចង់ធ្វើម៉ោងនឹងឲ្យវារៀងកឡុំតិចមកយើងយកពាក្យថាឲ្យវាមូលតិច shape format នឹងយើងចូលកន្លែងនេះ shape effect ពេលនេះមកយកទី1នេះមក OK បានហើយចឹងខ្ញុំចង់ដោះស៊ុំវាចោលនេះ you know មកវាធំពេកឥឡូវយើងបានតនិចមកយើងនៅតនិចនាទីនិងវិនាទីអានេះវាធ្វើរៀងយូរជាងនេះព្រោះយើងអានេះយើងអត់តទេ OK ឥឡូវយើងចង់យើងចូល insert យើងចូល shape យើងយកអាដែលមកហើយយើង បាទគូសវានឹងមកយើងមកវាស់សិនឥឡូវយើងចង់អានេះឲ្យវាវែងតិចអានេះយើងឲ្យវាវែងពណ៌នេះវានាទីនាទីឲ្យវាវែងតិចក៏បានបានហើយយើងទាញវាមកអញ្ចឹងយើងចាក់ពណ៌ខ្មៅទៅឥឡូវយើងមក animation animation ឲ្យវាដើរបាទអញ្ចឹងខ្ញុំអត់ទាន់ធ្វើអីទេខ្ញុំ animation ឲ្យបងប្អូនមើលសិនទៅពេលដែល animation យើងយកពាក្យមក animation យើងចុចកន្លែងនេះ animation គឺយើងយកកន្លែងនេះនេះ scan នេះមកអញ្ចឹងវាដើរអញ្ចឹងអញ្ចឹងនៅពេលដែលវាដើរអញ្ចឹងមានន័យថាខាងនេះក៏ដើរខាងនេះក៏ដើរអញ្ចឹងតនិចនាឡិកាវាមិនមានអញ្ចឹងទេតនិចនាឡិកាគឺកន្លែងនេះអត់ដើរទេបើវាដើរដើរតែកន្លែងនេះទេដើរជុំវិញទៅអានេះគឺវានៅជាប់កន្លែងនេះប៉ុន្តែអានេះគឺវាដើរអញ្ចឹងយើងដើរមិនកើតទេឧទាហរណ៍ខ្ញុំដាក់ចេះមកឥឡូវខ្ញុំដងទៀតទេអញ្ចឹងវាត្រឡប់តលិនបាត់ហើយអូខេអញ្ចឹងដើម្បីធ្វើឲ្យវាដើរតែចុងនេះទេហើយអាគល់វានេះគឺវាឲ្យនៅចំកណ្ដាលនេះយើងត្រូវ copy តួនេះដើម្បីយកមកតគ្នាយើង copy Ctrl C Ctrl V ហើយយើងយកអានេះយកមកដាក់តគ្នាមកព្រាថងតិចយើងមើលស្រួលយើងសេតិចមកទៀតអូខេជាងយើងបានហើយយើងចងវាជាក្រុមយើង select ម្ដងមួយអញ្ចេះហើយយើងចុច control មកខាងនេះគេសញ្ញាលេខបូកវាចេះក៏បានដែរឬក៏យើងយកភាពងាយស្រួលយើងយកមកដាក់ខាងលើនេះសកត់មកខាងឆ្វេងអូកាត់វាចេះមកគឺវាចាប់ឲ្យទាំងពីរដែរហើយយកមកដាក់ចំខ្សែនេះហើយយើងចុចមកខាងស្ដាំហើយយើងយកពាក្យថា group អញ្ចឹងយើងចងវាជា group នៅពេលដែលយើងចងជា group អញ្ចឹងគឺមានន័យថាចំណុចកណ្ដាលនេះគឺវាអត់វិលទេវាវិលតែចុងខាងនេះទេតែបើយើងប្រើតែមួយគឺវាវិលសងខាងឥឡូវយើងមកសាកមើលយើងមកកន្លែង animation ឃើញទេគឺចំណុចកណ្ដាលគឺវានៅដែរទេឥឡូវនៅពេលដែលចំណុចកណ្ដាលនៅអត់ដែរអញ្ចឹងបើសិនជាយើងដាក់មកក៏វាវិលទាំងសងខាងដែរគេម្ដងទៀតគឺវាវិលអញ្ចឹងអញ្ចឹងនាឡិកាវាមិនអាចមានទំនិញសងខាងអញ្ចឹងបានទេអូខេអញ្ចឹងយើងមកមើលបច្ចេកទេសយើងត្រូវលុបខាងនេះចោលកុំឲ្យគេឃើញអញ្ចឹងឲ្យវានៅវិលខាងនេះលុបហ្នឹងគឺយើងមិនមែនលុបវាចោលទេគឺយើងគ្រាន់តែដោះវាដោះ background វាដោះ background ពណ៌ខ្មៅវាចេញអញ្ចឹងមានន័យថាអានេះនៅក្នុងក្រុមអាមួយនេះចឹងយើងចុចលើមួយនេះបើនេះថាវាអត់ប៉ះពាល់នេះទេយើងគ្រាន់តែដោះ background វាចេញទៅកុំឲ្យគេមើលឃើញដោះ background នៅពេលដែលយើងចុចវាចឹងហើយយើងចុចពាក្យថា shape format ហើយវាចេញមកពាក្យថា shape fill ហើយយើងអត់យក background ពណ៌ខ្មៅពណ៌អីនឹងទេយើងយក no ទេវាអត់មានទេអញ្ចឹងវានៅសុំសុំយើងចុចមក shape outline ហើយយើងយកពាក្យថា no outline ដែរអូខេតែពេលយើងចុចទាំងមកវាបាត់ទាំងសុំនេះដល់ពេលចុចទៅមកវាបាត់ទាំងសុំវាបាត់ទាំង background អញ្ចឹងដល់ពេលដែលយើងមើលអត់ឃើញអញ្ចឹងយើងឃើញថាមានតែមួយឯងអញ្ចឹងដល់ពេលឃើញតែមួយដល់ពេលដែលវាដើរទៅខាងនេះយើងមើលអត់ឃើញឃើញតែវាដើរខាងនេះអញ្ចឹងវាដូចជាតនិចនាឡិកាអញ្ចឹងឥឡូវយើងសាកមើលម្ដងទៀតយើងចូលពាក្យថា animation មកហើយយើងចុចមកឃើញទេនៅពេលដែលយើងមើលទៅគឺវាមានន័យថាវាជាប់ចំណុចនៅកន្លែងដែរតែវាវិលតែនេះអូខេបានរួចរាល់ហើយយើងរកចំណុចកណ្ដាលយើងចុចពាក្យថា shape format យើងចុចថា align center យើងចុចថា align middle ចឹងឥឡូវយើងសាកនៅក្នុងចំណុចនាឡិកានេះឲ្យមើលសិនយើងយកពាក្យថា animation ហើយយើងចុចមកចឹងវាដើរហើយឥឡូវនៅពេលដែលវាដើរហើយវាដើរបានតែមួយជុំទេចឹងនៅពេលដែលយើងចង់តម្លើងជុំវាឲ្យវាដើររហូតឬក៏ឲ្យវាដើរ2ជុំ3ជុំនេះយើងចុច animation ហើយយើងចុចពាក្យថា animation pane អញ្ចឹងមកវាមកឲ្យយើងឃើញលក្ខណៈកន្លែងនេះដើម្បីយើងកែលម្អវាអញ្ចឹងយើងចុចអាទូចខ្មៅនេះមួយមកវាហើយយើងចុចពាក្យថា effect នេះណាចុចថែមនេះក៏បានដែរឥឡូវចុចថែមនេះមកបាទចឹងយើងមើលសិនអូខេអានេះអត់មានអីទេមានន័យថាវាដើរនេះ360អង្សានេះហើយអញ្ចឹងយើងមើលថែមនេះយើងកំណត់ពេលវេលាវាឥឡូវនេះកន្លែងនេះគេសួរយើងគេថានេះ on click អញ្ចឹងទំនិចនាឡិកានេះពេលយើង click បើន័យថាយើងចុចពឹកបានវាដើរបើសិនជាយើងអត់យក on click ទេនៅខ្លះនេះវាឲ្យយើងមាន3ជម្រើសនេះគេវាមាន on click វាមាន with previous វាមាន after with previous អញ្ចឹងទៅអញ្ចឹងឥឡូវយើងចុចថា on click នេះចាស់ចាំយើងចុចចាំឲ្យដើរកន្លែងនេះកន្លែងនេះបើនេះថាវារងចាំអ្នកមុនអ្នកមុនដើររួចហើយប្រហែលសេកុងប្រហែលអីទៅបានវាដើរកន្លែង second OK កន្លែងនេះវាចង់ដឹងពីល្បឿនយើងតែល្បឿននេះយើងឲ្យដើរយឺតឬក៏ដើរលឿនអញ្ចឹងបើសិនជាបងប្អូនចង់សេរីវាត្រូវតាមនាឡិកាយើងសេរីកន្លែងហ្នឹងប៉ុន្តែនេះយើងចុចអានេះមកខ្ញុំឲ្យវាដើរ5 second នេះចាស់តាមពិតវាត្រូវអឺនាទីវា60ឥឡូវខ្ញុំដាក់5សិនទៅពេលដែលយើងបើកឲ្យបងប្អូនមើលទៅខ្លាយលោករងចាំយូរទៅរំតែវា60ដាក់5ហើយកន្លែងនេះកន្លែងនេះវាសួរយើងថាឲ្យវាដើរ2ដងឬ3ដងឈប់ឬក៏4ដងឈប់5ដងឈប់10ដងឈប់ឬក៏ដើររហូតណាដើររហូតលុះត្រាតែយើង click បានវាឈប់អានេះគឺដើររហូតលុះត្រាតែយើងបិទកុំព្យូទ័របានវាឈប់ឥឡូវកន្លែងនេះខ្ញុំឲ្យវាដើររហូតបាទកន្លែងនេះណាឲ្យដើររហូតចឹងទៅអូអានេះមិនមែនអានេះនាទីមិនវិនាទីទេអញ្ចឹងនាទីมันអាចឲ្យដើររហូតបានទេឥឡូវខ្ញុំឲ្យដើរដើរប្រមាណដើរមួយជុំបានហើយដើម្បីឲ្យយើងមើលណាដល់ពេលដែលបងប្អូនយកទៅធ្វើជាការពិតបងប្អូនតម្រូវតាមហ្នឹងទៅខ្ញុំដាក់ឲ្យដើរតែមួយជុំទេដាក់បាយលេខ1មកអញ្ចឹងខ្ញុំហើយហើយយក OK អញ្ចឹងវាដាក់មកណាមួយជុំឈប់អាឥឡូវខ្ញុំចង់ឲ្យបងប្អូនមើលម្ដងទៀតណាចុចថែមមកឥឡូវឧទាហរណ៍ថាកន្លែងនេះខ្ញុំយកដើរ2ជុំវាយលេខ2ចឹងណាឲ្យឃើញម្ដងទៀតវាយលេខ2ខ្ញុំ OK មកហើយចាំមើលអានេះប្រហែលជាវាអា OK ប្រជុំរួចហើយឥឡូវទៅជាជុំលើកទី2ឈប់ឥឡូវខ្ញុំសូមដាក់អា2ជុំចឹងក៏2ជុំចាស់ចង់ដាក់មួយជុំវិញឥឡូវដាក់2ជុំនឹងទុកចោលចឹងចាស់ឥឡូវនេះយើងបានតនិចនាទីនិងវិនាទីចឹងយើងត្រូវធ្វើវិនាទីទៀតទាំងតាមតាមពិតនេះវាមានកន្លែងនេះតគ្នាណាយើងចូល insert ដដែលយើងចូល shape ដដែលហើយយើងរកតនិចណារៀងស្រួចនេះតិចមកនេះ OK ហើយយើងមកគូមកវិនាទីយើងត្រូវការទូចទូទៅនាឡិកាវិនាទីទូចហើយយើងបញ្ចាក់ពណ៌ខ្មៅមកទៅចាប់មឡូសិន OK ខ្ញុំគិតថាដូចជាបានហើយចង់ឲ្យវាវែងបន្តិចឥឡូវយើងធ្វើដូចដដែលមកឥឡូវខ្ញុំដាក់ឲ្យមើលសិនរបៀបដើរដដែលដដែលយើងចូល animation មកទីកន្លែងនេះបាទអញ្ចឹងវាត្រឡប់ត្រឡិនវាវិលទាំងចុងវិលទាំងគល់ដដែលឥឡូវយើងរកចំណុចមួយទៀតយើងមកតគ្នាចឹងមកឲ្យងាយស្រួលដើម្បីឲ្យវីដេអូយើងវាខ្លីបន្តិចបានលឿនអញ្ចឹងយើង copy មកចុច Ctrl C Ctrl V អញ្ចឹងនៅពេលដែលយើងបានមួយទៀតហើយយើងមកត្រឡប់វាមកត្រឡប់វាមកអញ្ចឹងយើងយកពាក្យថា shape format ហើយយើង rotate នេះមកណា rotate នេះមកយើងដាក់វាត្រឡប់មួយទៀតមួយទៀត OK កន្លែងនេះវាត្រឡប់ហើយជាងសុំបរិយឲ្យធំតិចសិនស្រួលមើលហើយយើងចាប់វាយកមកតគ្នាមកគេគិតថាវាស្មើហើយនៅ OK វាស្មើហើយបរួមវាឲ្យទូចវិញយកមកដាក់ខាងខាងលើនេះដើម្បីយើងចងវាជាគ្រប់ដាក់ខាងលើនេះហើយយើងសង្កត់ម៉ៅខាងឆ្វេងអូសកាត់វាមកចឹងវាចាប់ទាំងពីរនឹងឲ្យយកមកមកដាក់ចំខ្សែចុចមកខាងស្ដាំហើយយកពាក្យថាគ្រប់ណារួចហើយយើងលុបណាយើងលុប background មិនលុបអានឹងចោលទេលុប background បើយើងលុបអានឹងចោលវាស្មើនឹងវានៅមួយដដែលហើយវាវិលមកវាត្រឡប់ទៅឡើងដែរអញ្ចឹងយើងលុបតែ background ទេអញ្ចឹងយើងយកពាក្យថា shape format យើងចូលមកកន្លែង shape fill នេះមកយើងមកលុបតែ background យើងយក no ហេហើយខ្ញុំព្រីអឹមធំបន្តិចអញ្ចឹងមិនន័យថាវាបាត់ពណ៌ខាងក្នុងវានៅសុំអញ្ចឹងនេះសុំវាខាងក្រោម បាទ shape outline នេះយើងយកពាក្យថា no outline នេះដែរហ៎វាបាត់ background ទេវាអត់មានបាត់តួវាទេអញ្ចឹងយើងមកសាកមើល animation ចុចកន្លែងនេះយកនេះមកណាអញ្ចឹងយើងមើលទៅដូចវាចំចំណុចនៅកណ្ដាល OK រួចរាល់ហើយយើងរកចំណុចកណ្ដាលនាឡិកាយើងចុចពាក្យថា shape format យើងចុចពាក្យថា align align center align middle អញ្ចឹងវារកចំណុចបន្វាបានហើយឥឡូវយើងអានេះតាមពិតអានេះគេដាក់មកខាងគៀននេះអានេះវាចំកណ្ដាលនេះជាងយើងចង់កែយើងចង់កែនេះសិនគឺយើងបបិលវាវិញមកអានេះវាត្រូវមកនៅនេះ OK អានេះយើងមករកចំណុចកណ្ដាល align center align middle ឥឡូវយើងបានទាំង3ចំណុចហើយយើងត្រូវរកចំណុចនេះចំណុចកណ្ដាលនេះដើម្បីមកបិទបាំងកន្លែងនេះ snow វានេះជាងយើងចូលពាក្យថា insert យកពាក្យថា shape ហើយយើងយករង្វង់មូលនេះមកយើងយកមកគូវាមកយើងចុច control ចុច keyboard ណា control C control C ជាប់ហើយយើងទាញវាដើម្បីវាមូលល្អទៀតមក OK នៅពេលយើងបានប៉ុណ្ណឹងហើយយើងមកចាក់ពណ៌វាទៅជាពណ៌ខ្មៅហើយយើងមក effect វាតិចមកនេះ shape កន្លែងនេះមកឲ្យវារាងមូលល្អតិចមក OK ហើយយើងរកចំណុចកណ្ដាលយើងមិនបាច់ចាំចាប់ដាក់ក៏បានដែរយើងចុច align នេះមក align center align middle នេះមកវារកចំណុចកណ្ដាលខ្លួនឯងហើយចឹងខ្ញុំគិតថារួចរាល់ហើយប៉ុន្តែយើងមកកែនេះ animation animation អានេះយើងកែដាក់រួចហើយលើយើងចុចលើវាយើងមក animation តែពេលដែលយើងទៅតម្រូវការតាមនីតិរបស់វា animation គឺយើងចុចពាក្យ animation ហើយយើងចុចពាក្យ animation pane ហើយវាចេញមកលក្ខណៈកន្លែងនេះយើងចាក់ទូចនេះមកយើងមកកែតម្រង់យើងចុចថែមឥឡូវយើងមកមើលនឹងអាតួនេះឥឡូវតួនេះយើងដាក់អា on click ចឹងទៅ on click នៅពេលដែលយើង click បានវាដើរចឹងកន្លែងនេះវាអត់មានរងចាំអីទេគឺយើង click វាដើរភ្លាមកន្លែងនេះយើងដាក់វាដើរយ៉ាងម៉េចយើងត្រូវឲ្យវាដើរលឿនឥឡូវយើងដាក់5 second នេះដែរមក OK អញ្ចឹងកន្លែងនេះយើងឲ្យវាដើររហូតយើងចុចអានេះដែរមកហើយយើង OK បាទអញ្ចឹងមានន័យថាអានេះវានៅខាងក្រោមអញ្ចឹងវាត្រូវដើរអានេះមុនបើសិនជាយើងបើក slide ធំចេះមកបាទយើងចុច click មកអាណាដើរនេះអានេះដើរមុនអានេះត្រូវដើរក្រោយអញ្ចឹងយើងត្រូវការឲ្យនេះវិនាទីនេះដើរមុនវិនាទីដើរបាន60បាននាទីដើរ OK អញ្ចឹងយើងគិតថានាឡិកានេះយើងយើងមិនត្រូវការទៀតទេយើងលុបនេះចោលតែម្ដងឥឡូវយើងមកមើលបានយើងអញ្ចឹងយើងត្រូវការនេះវិនាទីនេះដើរមុនដោយសារវិនាទីនេះយើងធ្វើក្រោយវាវានៅពីក្រោមអញ្ចឹងយើងចង់ឲ្យវាដើរមុនយើងចាប់វាចាប់លើកដាក់មកលើមកហ៎វានៅលើវិញអញ្ចឹងអានេះនៅពេលដែលនេះដើរហើយដើរដើរជាមួយគ្នា OK អញ្ចឹងយើងចុចអាក្រោមនេះមកឲ្យវាដើរជាមួយគ្នានៅពេលអានេះចាប់ដើមដើរគឺអានេះដើរដែរអញ្ចឹងយើងដាក់បន្ទាប់នេះកន្លែងនេះបន្ទាប់អានេះជាមួយគ្នាអានេះបន្ទាប់ណាឥឡូវយើងសាក slide ធំមកឥឡូវវាអត់ដើរទេដោយសារយើងដាក់ឲ្យយើង click បានវាដើរឥឡូវយើង click ប៉ឹក OK វាដើរបានមួយជុំបន្ទាប់មកអានេះដើរឃើញទេបើនេះថាវាដើរបាន60នាទីបាននាទីដើរអញ្ចឹងមួយនេះយើងឲ្យដើរពីរជុំឃើញវាបានតែពីរជុំឈប់ទេឥឡូវយើងឲ្យដើរតែមួយជុំបានហើយមានន័យថា60នាទី60វិនាទីស្មើនឹង1នាទីជាងយើងមកចង់កែមួយនេះនេះយើងមកកែកន្លែងនេះយើងចុចថែមមកយើងឲ្យដើរតែមួយបានហើយចុចលុបលេខ2ចេញវាយលេខ1បានហើយ60នាទី60វិនាទីយើងត្រូវដើរ1នាទី OK ឥឡូវសាកមកម្ដងទៀតឥឡូវយើង click OK ឥឡូវនេះខ្ញុំដាក់ឲ្យលោកអ្នកបងប្អូនបានមើលហើយថាខ្ញុំ click បានវាដើរឥឡូវខ្ញុំមកកំណត់ថាប៉ុន្តែយើងបើក slide show slide show slide ធំភ្លាមគឺវាដើរភ្លាមអញ្ចឹងយើងមកកំណត់ឥឡូវនេះនេះនេះតួនេះនេះបាទយើងចុចថែមមកហើយយើងអត់មានយក on click ទេយើងយក with preview បើនេះថាបើក slide show វិញវាដើរភ្លាម OK ឥឡូវយើងសាកមើលយើងបើក slide ទៅឃើញទេវាដើរភ្លាមឥឡូវនៅពេលដែលវាដើរដល់ម៉ោង12នេះគឺអានេះដើរ60នាទីបាទអឺរបៀបនៃការធ្វើនាឡិកាប៉ោលដាក់ព្យួរជញ្ជាំងដូចជាដល់ទីបញ្ចប់ហើយដូច្នេះសូមអរគុណលោកអ្នកបងប្អូនសិស្សានុសិស្សទាំងអស់គ្នាដែលបានតាមដានទស្សនាវីដេអូរបស់ខ្ញុំរហូតដល់ចុងបញ្ចប់សូមអរគុណសូមជម្រាបលា។